ដឹងហើយអ្នកច្រៀងព្រោះគាត់ច្រៀងព្រោះគាត់ចង់បំពេបងប្អូនឲ្យបានព្រោះតែឥឡូវខ្ញុំសុំតាមគេខមមិនគេសនំពអញ្ចឹងហ៎បាទខមមិនថាម៉េចបងសុំណែកំណាបអប់រំកូនក្មេងអូកំណាបបាទខាងគ្រឿងញៀនហ្នឹងឯងបងអូអញ្ជើញចុះបងអញ្ចឹងពីអតីតមុនច្រៀងពីរឿងគ្រឿងញៀនហើយចាចាឥឡូវនេះកំណាបគ្រឿងញៀនចាណាគួឲ្យអនិច្ចានៅតាមសាលាក្មួយក្មួយក្មេងស្ទាវកិច្ចពិធនារៀនញៀនឆ្នាំឈាមរាវប្រុសស្រីវ័យស្ទាវរាវរៈកឹតខ្លីដូចចាស់លោកថាវ័យវឌ្ឍនាការជំទង់ចិត្ត20ចង់សាកចង់លយកអ្វីដែលថ្មីខុសត្រូវមកដេចក្តីវ័យរៈមិនជ្រៅពិតណាស់ដូចថាតម្រាប់តម្រាតម្រង់ត្រង់ផ្លូវមនុស្សមនីដើរវៀងរេរៀងអង្គនៅផ្លូវល្អមិនទៅសំដៅច្រាំងជ្រោះពាក្យពិតរែងស្លែងនំមិនឡំខ្លែងតែងល្អតែឈ្មោះលេបចូលកាលណាក្តៅផ្សាពេញពោះខោះល្វីងស្ដៅស្រស់កែក្រុនឥតព្រួយមនីលក្មួយព្រលឹងបើចាំក្មួយដឹងក្រែងហួសពេលជួយទើបចង់ផ្ដែផ្ដាំចាំជាជំនួយបើខូចអ្នកមួយព្រួយឥតឆ្លាស់ក្រោកឡើងស្ងួនភ្ងាលុបលៀងភក្ត្រាជំរះរឿងចាស់លះបង់ចោលទៅគំនៅផ្ដេសផ្ដាស់ក្រោកសុំពរព្រះប្រោសអ្នកជាថ្មីស្វែងរកអនាគតដើម្បីរំលត់ពុតចិត្តអប្រីអ្នកអហោបាយក្នុងកាយប្រុសស្រីអ្នកនឹងមានជ័យក្រងខ្លួនឯងបាន